ណ្ណាធ្វើការជាមួយព្រះសង្ឃថៃព្រះសង្ឃថៃព្រះសង្ឃយួនព្រះសង្ឃឡាវព្រះសង្ឃភូមាកណ្ណាធ្វើការ20ឆ្នាំហើយពួកនេះខ្លាំងណាស់មិនធម្មតាទេអត់មានរឿងលោឡាន Facebook ទេពួកនេះខ្លាំងមុតស្រួចនៅជុំវិញស្ដេចសំយួនណាគាត់ទៅបណ្ឌិត200អង្គនិយាយ20ភាសាខ្លាំងតែយីមកទៅសំយួនសរសើររូបគេវាខ្លាំងថៃខ្លាំងខ្លាំងខ្មែរយើងខ្លាំងទេខ្លាំងតន្ត្រូវការព្រះអង្គដែរហើយកណ្ណាមិនមើលឃើញភាពអស្ចារ្យរបស់អ្នកដតេនឹងថាយើងធ្វើកើតទេមិនមែនទេប៉ុន្តែគ្រាន់កណ្ណាចង់ទូលប្រកេនថាគេបានរៀបចំខ្លួនដែរហើយចំណន់កណ្ណានេះឥឡូវនឹងឡើងកាន់ការទាំងអស់នៅក្នុងប្រទេសជាតិនៅក្នុងផ្នែកសាសនានឹងប្រកាន់ណាស់កណ្ណាចឹងមកគេខ្លាំងណាស់ហើយជួយបើយើងមិននាំគ្នាពង្រឹងអភិវឌ្ឍខ្លួនបដោះកូនចៅយើងឲ្យសិក្សារៀនសូត្រទេយើងនៅតែប៉ុណ្្នឹងណាប៉ុណ្្នឹងចាវត្តសាស្ត្រចេញមកទៅសើគេវត្តសាស្ត្រចេញមកសើគេដោយសារតែយើងអត់បានសិក្សាកណ្ដាលនិយាយយ៉ាងដូចនេះមិនមែនបន្តប្រអប់ទេពួកយើងបានដើរមកដល់ដំណាក់កាលនេះក៏សំលំមទៅនឹងរៀបខ្លួនឲ្យខ្លាយទៅជាជំនន់គំរូសម្រាប់ជំនន់ក្រោយកណ្ដាលនិយាយក្នុងក្របខ័ណ្ឌសាសនាទេនយោបាយអីសង្គមកិច្ចទុកឲ្យញោមក៏នេះចាកណ្ដាលនិយាយទៅក្រុមយើងអ្នកពុះនេះទទួលខុសត្រូវខាងផ្នែកសាសនាអញ្ចឹងវត្តអារាមដែលមានវិស័យពុទ្ធកសិក្សាជួយផងវត្តណាដែលបើកសាលានឹងវត្តចិត្តនឹងជួយផងជួយផងជួយតាមលទ្ធភាពណាដែលអាចធ្វើទៅបានជួយប៉ុន្តែកណាដឹងថាប្រគុណណាបានធ្វើកិច្ចការនេះច្រើនមកហើយចឹងយើងធ្វើទៀតធ្វើរហូតដល់ថ្ងៃងាប់នោះទាំងព្រះអង្គទាំងកណាទាំងអស់គ្នានឹងព្រោះយើងជាថ្នាក់ដឹកនាំដល់ព្រោះនោះទៅដូចគុណដល់ត្រុតត្រោមប៉ះហ្នឹងវាជាភារៈជាវាបំផុតណាអញ្ចឹងប្រកេនប៉ុណ្ណឹងប្រកេនអញ្ចឹងសង្ឃឹមថាបាត់មងយើងឆុងចាប់យកតំណែងហ្នឹងមកវិញមកថាជាតំបន់ដែលស្ងប់ស្ងាត់ដោយអធិការជាតំបន់ដែលសម្បូរទៅដោយពួកអ្នកបដិបត្តិជាតំបន់ដែលស្លូតបូតហើយនឹងអាចคลายទៅជាខេត្តមួយដែលគេអាចសិក្សារៀនសូត្រខេត្តបាត់ដំបងនេះបន្ទាប់ពីភ្នំពេញគឺខេត្តបាត់ដំបងនេះហើយដែលមានប្រសង់សាមណៈសិស្សសាមណានិស្សិតនិមន្តមកគ្រប់ខេត្តក្រុងទាំងអស់មិនដោយសារសម្រស់ស្ទឹងសង្កែទេណាកណ្ដាលចាស់ណាដោយសារទំលាប់អ្នកស្រុកនេះដោយសារតែសភាពសម្បូរបែបនៃស្រុកនេះដោយសារតែអត្តចរិតរបៀបរស់នៅរបស់អ្នកស្រុកនេះបានធ្វើឲ្យអ្នកស្រុកដទៃនឹងលោកមកមិនខេតដតីវាអន់ជាងយើងទេតែខេតនេះអាចបង្កលក្ខណៈឲ្យព្រះអង្គមកជ្រោកកោនសិក្សារៀនសូត្របាននេះជាអ្វីដែលជាគេឈ្មោះរបស់ខេតបាត់ដំបងអញ្ចឹងជួយកណាឲ្យកណាសឹងបានស្រួលផងតែអញ្ចឹងដាច់ទេមកលោកណាដាច់អាយដំដាច់អាយដំណាប្រទេសជាតិត្រូវការកសាងរាប់រយឆ្នាំមិនក៏យើងនឹកឃើញទៅជប់ឲ្យចេញទេបើជប់ចេញចាស់ចាស់យើងជប់អស់បាត់ទៅយើងបាច់លំបាកដល់ឥឡូវទេគ
ាទៀមទៀបពេលវេលាហើយការអត់ធ្មត់ហ្នឹងណាមួយចំនួនទៅចំនួនចំនួនទៅអញ្ចឹងអ្វីសកម្មភាពណាដែលជាហេតុនាំឲ្យផលលំបាកទៅដល់រដ្ឋាភិបាលទៅដល់អាជ្ញាធរខេត្តអញ្ចឹងហេតុណាដែលនាំឲ្យបែកបាក់ក្នុងពុទ្ធសាសនាមណ្ឌលរបស់យើងពាក្យណាដែលវាគ្រោតគ្រាតនិយាយទៅប៉ះញោមញោមនៅណាក៏ញោមយើងដែរពាក្យមិនពិរោះទេអាមឹងឃើញប្រសងខ្លាំងជេរប្រសងគ្នាឯងអាមឹងយ៉ាក្រក់ណាស់លោកសំអាមឹងនេះមិនក្រក់ណាស់ក្រក់ណាស់អត់មានទេក្នុងជីវិតមានតែភាពអត់ធ្មត់អញ្ចឹងប្រាក់ប្រសងក្មេងៗហ្នឹងដែលកំពុងពេញវ័យហ្នឹងឲ្យព្រះអង្គយោធัวទៅប្រាក់ព្រះអង្គកន្លែងខ្លះយើងធ្វើកាត់ទុកឲ្យញោមក៏ធ្វើញោមក៏ធ្វើញោមក៏មានកម្លាំងញោមក៏មានក្រុមការងាររបស់គាត់ការងារខ្លះធ្វើដោយបញ្ញាការងារខ្លះធ្វើដោយកំភ្លើងអានោះវាចឹងនិយាយចំចឹងក្នុងស្រុកទេនិយាយចឹងណាការងារខ្លះធ្វើដោយឈរអញ្ចឹងការងារណាដែលជាកិច្ចការរបស់ប្រសពហ្នឹងយើងចូលរួមជាមួយគាត់ទៅហើយកុំទៅប្រមាថគាត់នឹងប្រាប់ពីខុសសំត្រអចូលរួមជួយចូលរួមជួយទៅស្រុកយើងបាននេះហើយបានល្អប្រសើរហើយជាពិសេសកាលណានៅតែព្យាយាមនៅតែចង់បានរក្សាតំណែងគេឈ្មោះអ្នកស្រុកបាត់ដំបងថាជាក្រុមនៃអ្នកកាន់ពុទ្ធសាសនាដែលស្លូតបូតមានការចេះដឹងមានអធិកតិចអញ្ចឹងណាបងប្អូនណាសូមប៉ុណ្ណឹងបានទេណាសូមបានទេណាអរគុណ